ចឹងបើញាតិញោមឮហើយយើងនឹងចាប់ផ្ដើមតែម្ដងបងមានទេនៅក្នុងពេញភ្លៀងនោះចឹងអ៊ីនធឺណិតអាចរៀងខ្សោយនឹងញោមផាន់នារីញោមបើកវីដេអូញោមបិទវីដេអូវិញផងញោមផាន់នារីនឹងញោមជួយបិទវីដេអូផងឃើញសាក់ញោមមកហ្នឹងហើយញោមខាណាតាន់បាត់ញោតបងញោមជើញបាត់ផងហើយញាតិញោមមិនតាន់ live page ញាតិញោមជួយ live page អាត្មាផងដើម្បីថ្ងៃក្រោយញាតិញោមចេះតែសួរមើលអត់ឃើញដូចមុនអីចឹងដល់ញាតិញោម live page បើអាត្មាសៀទៅកាន់ Facebook ក៏អាចមើលបានដែរចាំងជាបឋមសូមនមស្ការផ្នែកគុំព្រះគុណសូមនមស្ការផ្នែកគុំព្រះគុណរតនត្រ័យទាំង3មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែរសេចក្តីគោរពជ្រះថ្លាសព្វកាលទាំងពួងសូមថ្វាយបង្គំពូលំចាស់គ្រូព្រះវិកុវិចរបញ្ញោសានជាជាដែលជាគ្រូរបស់ខ្ញុំកណែនឹងជាគ្រូចារ្យនៃការនៃវត្តនៃរតនារាមដោយសេចក្តីគោរពនឹងហើយចម្រើនពរញាតិញោមទាំងអស់គ្នាបងដែលជាសិក្ខាកាមសិក្សាព្រះអវិធម្មក្នុងថ្ងៃនេះយ៉ាងយើងថ្ងៃនេះយើងនឹងបន្តទៅទៀតទីថ្ងៃចុងសប្តាហ៍សម្រាប់ថ្នាក់ដំបូងរបស់យើងគឺជាថ្ងៃណាថ្ងៃពុទ្ធទី27ខែសីហាអាខែកញ្ញាឆ្នាំ2017ដែលត្រូវថ្ងៃ7កើតខែអាសត់នឹងឆ្នាំរកាឆ្នាំនឹងឆ្នាំរកាក្នុងសពុរសករាជ2561ណាឧស្សាហ៍និយាយពាក្យនឹងជួនកាលខាននិយាយយូរផ្លេចថ្ងៃខែឆ្នាំហ្នឹងនិយាយជាងការខុសបើអត់អីខ្ញុំអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងបន្តនៅក្នុងព្រះអភិធម្មក្នុងតោសមូលចិត្តបញ្ចប់បាទ
ចឹងតោសមូលចិត្តដែលយើងសិក្សាមកពីថ្ងៃម្សិលមិញយើងបាននិយាយគ្នាអំពីពីអីតោសមូលចិត្តហ្នឹងខ្ញុំចាំឯងសិក្សាពីអីសមអញនេះផ្លេចមិនរៀនអស់សិក្សាអំពីនៃផ្សេងផ្សេងរបស់ចិត្តរបស់តោសមូលចិត្តហ្នឹងឥឡូវអាត្មាសាកសួរមេរៀនខ្លះឡើងវិញញាតិញោមសាកឆ្លើយលោកមើលតើឆ្លើយសំណួរបានដែរអត់ញាតិញោមណាឆ្លើយក៏បានយើងចូលរួមបើកមញូតឆ្លើយទាំងអស់គ្នាទៅញាតិញោមណាឆ្លើយក៏បានដែរអត់សួរចាំឈ្មោះឯងបើអត់មានអ្នកឆ្លើយចាំសួរចាំឈ្មោះសួរសួរសួរញាតិញោមខាងណាតាន់បើកមញូតចាំអាត្មាសួរសិនតោះឥឡូវអាត្មាចាប់ដើមសួរសួរដឹកមេរៀនតាំងពីលោភៈមូលចិត្តមកត្រុសត្រុសសួរថាតើលោភៈមូលចិត្តកើតបានប៉ុន្មានភូមិមកញាតិញោមណែចាំលោភៈមូលចិត្តកើតបានប៉ុន្មានភូមិញាតិញោមទៅសេតាមខមមិនក៏បានដែរមកញាតិញោមពិបាកឆ្លើយនឹងការបើកសំឡេងញាតិញោមអាចឆ្លើយតាមខមមិនសំណួរសួរថាតើលោភៈមូលចិត្តកើតបានប្រមាណភូមិកុំមើលទៅផៅលោភៈមូលចិត្តកើតបាន6ភូមិរបស់ចិត្តលោភៈមូលចិត្តហ្នឹងមិនតោសមូលចិត្តទេណាមែនយំ11មែនទេដឹងហ្នឹងលោភៈមូលចិត្តដើមចាស់កើតបាន30ភូមិលំចាស់ណងនេះអន្តរាគណាអបគុណលំចាស់បាទសំណួរលើអាត្មាសួរបញ្ចូលគ្នាទាំង10ដួងណាខ្ញុំស្ដាប់សំណួរគឺខ្មែរសួរបញ្ចូលគ្នាលោភៈឯនឹងតោសៈអ្នកសួរថាតើលោភៈនឹងតោសៈមានវេទនាប៉ុន្មានចើញាតិញោមឆ្លើយទាំងអស់គ្នាមាន3អីខ្លះញោមទេលោសោមនោសវេទនាតោតោមនោសវេទនានិងឧបេក្ខាវេទនានឹងត្រូវតទៀតលោភៈ
និងតោសៈមានហេតុប្រកបប៉ុន្មានលោភៈមានហេតុប្រមាណតោសៈមានហេតុប្រមាណអីខ្លះមកញាតិញោមតែតាមការចាំនិងការយល់ណាកុំទៅបាក់ក្រភៅមើលសំណួរមិនបានអីទេមកញាតិញោមណាដឹងលោភៈនិងតោសៈមានហេតុប្រមាណហេតុជាន់គ្នាកំរប់ហើយរាល់តែហេតុខុសគ្នាអញ្ចឹងសរុបមកតើលោភៈតោសៈមានហេតុប្រមាណមានហេតុពីរទៀតហេតុពីរណាលោភៈហេតុមោហៈហេតុតោសៈហេតុមោហៈហេតុអញ្ចឹងបើសរុបមកនិយាយសរុបក្នុងទាំង10ដងហ្នឹងមានហេតុប្រមាណបើយើងនិយាយសរុបហេតុកំចាន់គ្នាមានហេតុ2ហ្នឹងចាមកហេតុនោះហ្នឹងដែរនឹងមោហៈវាចាន់គ្នាហើយវា2ដងអញ្ចឹងរាប់ទៅមានហេតុប៉ុន្មានមាន2ហ្នឹងចា2 3មកហេតុតោសហេតុនឹងមកហេតុ3ហ្នឹងចា3ហ្នឹង3អញ្ចឹងសរុបទៅលោភៈមូលចិត្តមានហេតុ2តោសៈមានហេតុ2បណ្ណហេតុចောင်းគ្នាមិនរាប់សរុបទៅហេតុ3លោភៈហេតុតោសៈហេតុនិងមោហៈហេតុតអឺតទៀតលោភៈនិងតោសៈមានអសង្ខារិកចិត្តប្រមាណដួងណែដែលឃើញញោមអាសិកាស៊ីថេនបាទវីដេអូមែនមែនញោមហេរ៉ុនគាត់ឆ្លើយថាមាន5ចឹងមាន5ណាស់ថ្មអត់លើក៏សោះលើតែវូសង្ខារកមាន5អញ្ចឹងសសង្ខារកក៏មាន5ដូចគ្នាសំណួរបន្តតើលោភៈនិងតោសៈមានសម្បយុត្តប្រមាណវបយុត្តប្រមាណមកញ៉ាំញោមអឺតា
អត់ឃើញញោមឆ្លើយញោមឆ្លើយខ្ញុំចាស់អត់លើចឹងបើអញ្ជើញញោមអឺលោកភៈកូនចាស់សុំសំណួរម្ដងទៀតសួរថាតើលោកភៈនឹងតោសៈមានសម្បយុទ្ធប្រមាណវិបយុទ្ធប្រមាណមានសម្បយុទ្ធ4ងប់ពេញ4លោភៈនឹងតោសៈសួរ10ដួងហ្នឹងញោមដួងហ៎ប៉ុន្មានសួរតែលោភៈឯងសួរទាំងតោសៈផងមានសម្បយុទ្ធ6ហើយនឹងលោភៈនឹងតោសៈបញ្ញាលោកសម្បយុទ្ធ6មានវិបយុទ្ធ4ក៏ចាណងអើបាទកាលណាអពុគុណពីអញ្ចឹងណែញោមដាក់សំណួរអត់តាន់ហ្នឹងមិញអាអញ្ចឹងមានសម្បយុទ្ធ5សម្បយុទ្ធ6ហ្នឹងហើយ6សម្បយុទ្ធ4សម្បយុទ្ធ4ហ្នឹងហើយញោមកុំច្រឡំ5ហើយកុំច្រឡំ4នៅក្នុងសម្បយុទ្ធណាបរិខៈសម្បយុទ្ធនិងទិដ្ឋកតសម្បយុទ្ធពីខគ្នាតែឈ្មោះសម្បយុទ្ធដូចគ្នាត្បិតថាពាក្យខាងដើមគឺមួយទិដ្ឋកតសម្បយុទ្ធមួយបរិខៈសម្បយុទ្ធតាហើយទៅខ្ញុំក៏គិតខុសត្រូវអីឆ្លើយទាំងអស់ទៅនឹកឃើញមកឆ្លើយអញ្ចឹងដូចជាអត់មានអីបាក់សួរទេឥឡូវចូលមកមេរៀនចាស់សួរម្លឹកញាតិញោមប៉ុណ្ណឹងចាស់បន្តទៅយើងនឹងចូលមេរៀនញាតិញោមបាត់មញូតចាស់ញោមកាលនេះអ្នកបើកវីដេអូឆានយកនេះញោមខាងណាអត់ដើរអត់បាត់មញូតទៅញោមឬវូវូចូលមកអញ្ចឹងថ្ងៃហ្នឹងយើងនឹងបន្តមេរៀនរបស់យើងបញ្ចប់នៅតោសមូលចិត្តញាតិញោមដឹងវិធីសាស្ត្រដឹងពីហេតុអីប្រភពបញ្ហាដឹងពីដំណោះស្រាយបញ្ហាអីសព្វគ្រប់ហើយប៉ុន្តែយើងត្រូវដឹងពីលទ្ធផលរបស់វាអញ្ចឹងបើយើងដឹងថាបញ្ហាវាកើតឡើងដោយសារអីដូចតោសមូលិយត្តហ្នឹងវាជាបញ្ហាហើយវាកើតឡើងដោយសារអីអញ្ចឹងញាតិញោមក៏ដឹងពីប្រភពបញ្ហាដឹងពីដំណោះស្រាយអីសព្វគ្រប់ហើយឥឡូវនេះយើងមកដឹងអំពីផលរបស់វាវិញហ្នឹងបើយើងអស់តោសៈហ្មងគឺផលរបស់វាល្អទេប៉ុន្តែបើយើងនៅហ្នឹងហើយផលរបស់វាយ៉ាងម៉េចអ่ะញោមហៀងបើមិនញោតផងបាទអញ្ចឹងលើញោមលើញោមចូលហើយញោមហៀងកណ្ដាលថ្វាយគុំលោកចាស់គ្រូបាទខ្ញុំបាត់មញូតវិញផងកណ្ដាលទៀតអរគុណថ្មីគុំទៀតបាទអ
ឥឡូវអាត្មាផ្ញើជាអក្សរចូលនៅក្នុងក្រុមហើយញញមមើលទៅហើយក្តារខៀនអាត្មាសេកាត់កាត់ពាក្យបាលីកាត់ទាំងអត់កាត់ចោលពាក្យបាលីហើយកាត់ពាក្យប្រែចោលទៀតអញ្ចឹងញាតិញោមមើលទៅណាចង់បានក្តារខៀនអីមិនបាច់ទេមើលតាមនឹងល្អហើយសអាត្មាសេរៀងតូចតិចឡើយពិបាកមើលមិនដឹងអញ្ចឹងញាតិញោមអាចមើលជំនួយព្រោះញាតិញោមដែលរៀនផ្ទាល់នៅក្នុងក្រុមមានឈ្មោះក្នុងក្រុមអញ្ចឹងយើងមានលក្ខណៈពិសេសជាងអ្នកនៅក្នុងក្រុមអញ្ចឹងអាត្មាដាក់ចំណងជើងថាទោសរបស់សក្តិក្រោតមានដូចនេះអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាបន្ថែមអំពីទោសរបស់សក្តិក្រោតណាដែលយើងធ្លាប់ឮថាខឹងខុសខឹងខូចខឹងខាតខឹងវាគ្មានប្រយោជន៍ដូច្នេះការខឹងក្រោតទាំងអស់នោះវាមានទោសយើងសរុបដូចខ្លីមកទោសរបស់សក្តិក្រោតមាន2ទេគឺទោសក្នុងពេលបច្ចុប្បន្នហើយនិងទោសទៅបរលោកតើបច្ចុប្បន្នមានទោសយ៉ាងម៉េចបរលោកមានទោសយ៉ាងម៉េចមុននឹងចូលទៅដល់បរលោកយ៉ាងណាយើងត្រូវសម្លឹងឃើញពីទោសបច្ចុប្បន្នសិនហ្នឹងពីព្រោះអនាគតវាជាផលរបស់បច្ចុប្បន្នចង់ឃើញអនាគតយ៉ាងណាត្រូវធ្វើសកម្មភាពបច្ចុប្បន្នយ៉ាងនោះណាញោមខាងណាព្រោះបាត់មញូតផងញោមញោមយធោបាទអឺអញ្ចឹងអាត្មាអានទាំងបាលីចាស់ព្រោះនៅក្នុងហ្នឹងអត់មានពាក្យបាលីឥឡូវអាត្មាអានជាភាសាបាលីនៅក្នុងនឹងតែម្ដងហើយនឹងពយលសង្ខេបនៅក្នុងក្រាខៀនអញ្ចឹងទោសរបស់សក្តិក្រោតនឹងដូចញាតញោមបាត់ញូតអញ្ចឹងណាញោមខាងណាទេញាតិញោមជួយមើលខ្លួនឯងផងអត់បាត់មញូតជួយបាត់ផងណាញោមកុំឲ្យលើក្រេកក្រកគុនចាស់កណាចាំមើលតាមឡាយមើលអត់ឃើញវាយពាក្យសិក្សាព្រះអភិធម្មញោមពាក្យផេកណាហើយញោមឡាយផេកហ្នឹងទៅថ្ងៃក្រោយឃើញហើយអើមើលក្នុង Facebook ខ្មែរក៏ឃើញអាត្មាស៊ីចូលហើយមកចាំញោមចូលview profile អាត្មាទៅហើយទាញ scroll ចុះក្រោមមកវានឹងឃើញញោមអត់ឃើញថ្ងៃហ្នឹងឬក៏អត់ឃើញទាំង view ហើយតើតាឃើញពីថ្ងៃហ្នឹងចាមិនចឹងណាអូដោយសារហ្នឹងហើយអាត្មា like តាម page អញ្ចឹងញោមបារោះប៉ិនអាត្មាស៊ីចូល Facebook ហើយហើយញោមមើលក្នុង Facebook ឃើញហើយមិនក៏មិនឃើញមើលម្ដងទៀតញោមបាទហ្នឹងហើយអឺណ៎ណាយមិញតោះចំណុចទី1ញាតញោមមើលទាំងអស់គ្នាអឺញាតញោមអត់សភៅមើលព្រោះនៅអានឹងក្នុងហ្នឹងអត់មានក្នុងសភៅមេរៀនទេដកក្រៅមេរៀនក្នុងបសុតយកមកនិយាយបន្ថែមតទៅនឹងមេរៀនរបស់យើងជាងបានយើងរៀននឹងចម្រោះណាញោមមិនមែនរៀនអាត្មាចែកសភៅញាតញោមមកសុំសភៅអីយកទៅហ្នឹងមានមិនមែនចេញពីសភៅនឹងទាំងស្រុងតណាតតងពីរោះអត្តន័យល្អល្អអាត្មាទាញយកមកនេះបន្ថែមជូនញាតិញោមដើម្បីជាការពិចារណាសត្តពុទ្ធវចនៈរបស់ព្រះអង្គគ
គួរសិក្សានិងពិចារណាទាំងអស់គ្នាអញ្ចឹងអ្នកក្រោតអ្នកដែលមានទោសៈដែលមានសក្តីខាងក្រោតហ្នឹងមានទោសដូចខាងក្រោមទី1កោតណោទុបបណ្ណោហោតេបុគ្គលអ្នកមានសក្តីក្រោតរមែងមានវណ្ណៈអាក្រក់អាត្មាតែសេកាត់ថារមែងមានវណ្ណៈអាក្រក់អញ្ចឹងវណ្ណៈហ្នឹងគឺអីគឺពណ៌សម្បល់ណាញាតិញោមគឺពណ៌សម្បល់អាក្រក់អញ្ចឹងពណ៌អាក្រក់សម្បល់អាក្រក់ហ្នឹងវាមានលទ្ធផល2ដែរវាអាចទៅអនាគតនិងអាចក្នុងពេលបច្ចុប្បន្នបើអនាគតយើងមើលអត់ទាន់ឃើញឥឡូវយើងនាំគ្នាគិតក្នុងពេលបច្ចុប្បន្ននឹងចោះហើយរឿងនេះគឺជាច្បាស់ណាស់ណាអាចឃើញហ្នឹងហើយប៉ុន្តែញាតិញោមថាកណាស្បែកកណាសណាខឹងក្រោតក៏នៅតែនៅសដែរហ្នឹងហើយដាក់លេទៅសជាងមុនទៅទៀតនោះបានកណានៅតែមានសេចក្តីក្រោតមិនខុសហើយហ្នឹងហើយអាហ្នឹងវាមិនមែនយើងអស់ទៅទេយើងនៅតែមានអញ្ចឹងប៉ុនក្នុងខណៈនៃសេចក្តីខាងក្រោតហ្នឹងទោះបីសក៏ដោយក៏វាមិនសូវស្អាតដែរវាទៅជាពិសេសអ្នកកុហកអ្នកសហ្នឹងគឺឃើញកុហកមុខណាកុហកច្រមុះអីអញ្ចឹងតែហ្នឹងសបល់ហ្នឹងវាហ្នឹងហើយប្រែប្រួលទៅតាមហ្នឹងអញ្ចឹងតែណាហើយព្រះរហន្តអីដែលក្នុងកម្ពីសំដែងយើងក៏មិនដែលឃើញដែរប៉ុន្តែលោកសំដែងសំបីខ្មៅក៏ដោយសក៏ដោយបើសិនជាបុគ្គលអស់នៅទោសៈហ្នឹងជាព្រះរីបុគ្គលហ្នឹងសម្បល់លោកទោះបីខ្មៅពីធម្មជាតិក៏ដោយក៏មើលទៅស្រស់ថ្លាដែរហ្នឹងហើយមើលទៅរៀងស្រស់ខ្មៅស្រស់ណាយើងហៅថាខ្មៅស្រស់ស្អាតស្រស់សហ្នឹងក៏កាន់តែល្អតរទៀតតែអញ្ចឹងយើងអាចឃើញព្រាមថាប្រែប្រួលនឹងសម្បល់មិនល្អពាក្យថាមិនល្អអាក្រក់ហ្នឹងយើងមិនមែនមានន័យថាសប្រែទៅជាខ្មៅទេគឺឲ្យតែអាការៈណាមួយប្រែប្រួលគឺយើងដឹងហើយដោយអាត្មាសួរញាតិញោមថាពេលខឹងក្រោតហ្នឹងវាយ៉ាងម៉េចញាតិញោមបង្ហាញថាមុខដូចយក្សអញ្ចឹងណាលាបម្សៅស្អាតអីយ៉ាងណាក៏ដោយធ្វើខ្លួនយ៉ាងស្អាតតែខឹងអីបន្តិចមូម៉ៅបន្តិចមកហ្នឹងការខំអង្គុយតែងមកព្រឹកហ្នឹងយ៉ាប់ហើយមុខហ្នឹងដោយបិសាអញ្ចឹងមុខហ្នឹងដោយយាក់អញ្ចឹងហ្នឹងគឺទោសៈហ្នឹងហើយបើអនាគតវិញដូចគ្នាដែរព្រះអង្គក៏សម្ដែងដែរដូចរឿងពុបាទអកុសលរាជអីអញ្ចឹងពុទ្ធកាលព្រះអង្គតាន់ត្រាស់ដឹងក៏មានបាបកម្មមួយដែរដែលធ្លាប់ខឹងក្រោតខាងច្រើនហ្នឹងមានសម្បល់អាក្រក់ហ្នឹងហើយវាព្រោះទុយគ្នានឹងហេតុនាំឲ្យស្អាតព្រោះហេតុនាំឲ្យស្អាតព្រះអង្គសំដែងផ្ទុយគ្នានៅក្នុងហ្នឹងមានតោសៈមួយដែរព្រះអង្គថាហេតុដែលនាំឲ្យមានរូបស្អាតវាតកតងនឹងធ្វើចេប្រតិញ្ញាបាត់បោសសម្អាតនេះបោសសម្អាតកន្លែងប្រសង់អីចឹងទៅកន្លែងដែលសក្ការៈគោរពបូជាទៅវត្តទៅអីវិហារឬក៏កន្លែងសង្ឃសេនាសនៈអ្នកមានសិលលោកទៅនៅហ្នឹងហើយនឹងកុំឲ្យមានសក្តិក្រោតហ្នឹងហើយកំចាត់នៅសក្តិក្រោតឬក៏សង្រួមនៅសក្តិក្រោតបានអាចធ្វើឲ្យមនុស្សមានសម្បល់ល្អហ្នឹងកតានោះឲ្យរូបស្អាតណាមិនមែនសំដែងអញ្ចឹងឲ្យញាតិញោមទៅប្រាថ្នាហ្នឹងទេបើចង់បានក៏យកទៅមកប្រាថ្នាក៏បានដែរហ្នឹងហើយអញ្ចឹងសក្តិខាងក្រោតហ្នឹងពុទ្ធ
ព្រះអង្គមិនទាន់ត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធធ្លាប់កើតកំណើតមួយជាព្រះរាជាជាស្ដេចប៉ុន្តែសម្បុរមើលអត់បានក្នុងគម្ពីរបញ្ជាក់ដូចដើមត្នោតអញ្ចឹងណាញោមធ្លាប់ឃើញដើមត្នោតនៅស្រុកខ្មែរនៅស្រុកណាក៏ដោយមិនដែលដើមត្នោតពណ៌សទេគឺខ្មៅណាស់ហើយមើលពេលប្រឡប់ប្រឡប់អីហ្នឹងពេលថ្ងៃអីមើលមកមកមើលអត់ឃើញមកឯងសាច់មកចេញតែថ្មិញឯងខ្មៅយកមែនតែនតែបនខ្ពស់មានទ្រព្យសម្បត្តិស្រុកស្ដំបើនៅរូបរាងអាក្រក់មើលមែនតែនអាហ្នឹងគឺទោសមកពីសក្តីខាងក្រៅខ្មៅមែនតែនហ្នឹងតួនៃព្រះបរមពុរិស័ទអីយើងដែលកើតក្នុងកំណើតព្រះនាមព្រះបាទកុសិរាចនោះមានរឿងរ៉ាវច្រើនណាស់អញ្ចឹងសម្បល់អក្រក់នឹងយើងឃើញក្នុងពេលបច្ចុប្បន្នមានភ្លាមភ្លាមជាពិសេសអ្នកឆាប់ចាស់មុខឆាប់ជ្រួញមុខអីហ្នឹងញាតិញោមហ្នឹងចង់ឲ្យបានមុខស្អាតមិនថែមម្សៅថែមលេអីច្រើនពេកទេគឺធ្វើចិត្តយើងឲ្យល្អចិត្តឲ្យស្អាតទៅមើលទៅមិនសូវចាស់ហែណាសម្បល់ឡើងភ្លឺថ្លាហើយទី2អថោទុក្ខំពេសេតិសោណាអថោទុក្ខំពេសេតិសោបុគ្គលក្រោតរមែងដេកជាទុកទី2នេះហ្នឹងហើយបុគ្គលក្រោតរមែងដេកជាទុកទុកមែនអត់ញាតិញោមហ្នឹងហើយឃើញច្បាស់ណាស់អត់មានជាតិក្រោយទេហើយជាទុកមែនហ្នឹងហើយញាតិញោមធ្លាប់ខឹងនៅណាម្នាក់ដេកលំបាកចិត្តអ្នកឯងអញ្ចឹងណាដេកមលក់ទេហ្នឹងលំបាកចិត្តដេកជាទុកអញ្ចឹងលោកថាអ្នកក្រោតហ្នឹងរមែងដេកជាទុកខឹងគេមិនមែនទៅការទុកគេណាខឹងគេការទុកខ្លួនយើងហ្នឹងហើយញាតិញោមធ្លាប់ខឹងកូនធ្លាប់ខឹងស្វាមីអីដឹងហើយណាជាងការខឹងស្វាមីហ្នឹងស្វាមីក៏ដេកលក់ទៅហើយយើងនេះនៅកំមើម្នាក់ឯងហ្នឹងទៅនៅខឹងក្រោតម្នាក់ឯងអញ្ចឹងទៅណាឬក៏មនុស្សដែលយើងស្អប់ហ្នឹងយើងខឹងគេហ្នឹងຕົកក្នុងបែដងហ្នឹងយើងដេកលក់តែបុគ្គលដែលយើងខឹងហ្នឹងគេដេកលក់បាត់ហ្នឹងហើយគេទៅកំសាន្តគេទៅជប់លៀងបាត់ហើយយើងដេកជិតຕົកម្នាក់ឯងដេកមលក់ចាក់ຕົកសាក់ស្កូវមុខជ្រួញហ្នឹងហើយហ្នឹងគឺឈ្មោះថាដេកជិតຕົកចំពោះអ្នកមានសក្តីក្រោតទី3អថោអដ្ឋង្គហេតវាណៈអណដ្ឋង្គនឹងបុគ្គលក្រោតកាន់យកនៅប្រយោជន៍ហើយរមែងប្រតិបត្តិមិនជាប្រយោជន៍វិញអាត្មាប្រែមកថារមែងលះបង់នៅប្រយោជន៍ដូចថាក្តារខៀនយើងខ្លីវាយើងទៅសេទៅតែ3លេខហ្នឹងពេញមកក្តារខៀនបាត់ហើយទាំងបល័យទាំងប្រែនោះអញ្ចឹងអាត្មាកាត់យកសក្តីអាចមកស្រួលយល់បានណារមែងលះបង់នៅប្រយោជន៍អញ្ចឹងមានន័យថាម៉េចណាលោកបញ្ជាក់ហើយថាបុគ្គលអ្នកក្រោតហ្នឹងទោះបីជាថាឃើញនៅប្រយោជន៍ឬក៏កាន់យកនៅប្រយោជន៍ហើយបែរជាធ្វើរឿងដែលគ្មានប្រយោជន៍ទៅវិញហ្នឹងហើយរឿងហ្នឹងវាត្រូវមានប្រយោជន៍ទេប៉ុន្តែបើស្អប់កើតឡើងមកសក្តីខឹងក្រោតហ្នឹងកើតឡើងពេលណាពង្វែអារឿងដែលគ្មានអារឿងដែលមានប្រយោជន៍ហ្នឹងទៅជារឿងឥតប្រយោជន៍អញ្ចឹងតែអញ្ចឹងហ្នឹងមិនបាក់យល់ទេញាតិញោមក៏អាចដឹងហើយជាងការរឿងល្អសោះហ្នឹងហើយវាត្រូវល្អសោះប៉ុន្តែយើងក្រោតកើតឡើងនឹងប្រយោជន៍ដែលត្រូវបានហ្នឹងវាត្រូវ
បាត់បង់ឆ្លោះគ្នាអីចឹងទៅជួនកាលរកស៊ីអីក៏អញ្ចឹងដែរហ្នឹងហើយត្រូវបានទាំងអស់គ្នាទេប៉ុន្តែក្រោតបន្តិចមកឆ្លោះគ្នាផ្ទៃក្នុងគ្នាឯងហ្នឹងវាទៅជាវាប្រុងទៅនឹងបានប្រយោជន៍ហើយប៉ុន្តែឆ្លោះផ្ទៃក្នុងគ្នាបន្តិចទៅបែកសាយទៅដល់អ្នកដតីទៅវិនិច្ឆ័យទាំងខ្លួនឯងវិនិច្ឆ័យទាំងអ្នកដតីហ្នឹងអញ្ចឹងរឿងដែលត្រូវនឹងមានប្រយោជន៍ហើយវាទៅជាឥតប្រយោជន៍វិញដោយសារតែសក្តីខឹងក្រោតហ្នឹងអញ្ចឹងជាងកាលញាតិញោមមកស្ដាប់ធម៌អីអញ្ចឹងក៏អាចថាបានដែរណាស្ដាប់ធម៌ហ្នឹងគិតថាវាជារឿងប្រយោជន៍ស្ដាប់ធម៌រៀនធម៌អីអញ្ចឹងគិតថាវារឿងមានប្រយោជន៍ណាតែណាមិនថាបន្តិចខាងថ្នាក់បន្តិចនឹងឲ្យលះបង់ឲ្យប្រយោជន៍នឹងចោលហ្នឹងហើយឈប់រៀនឈប់ធ្វើអាណាញាតិញោមខាងណាបាត់មញូតផងញោមញោមផានវីណាញោមផានវីទី4វៈធាំងកាត់ថ្វាអ្នកកោតណោបុគ្គលក្រោតរមែងធ្វើនៅការសម្លាប់ដោយកាយនិងវាចានេះកាន់តែច្បាស់ទៀតហើយញាតិញោមបាទក្នុងសង្គមនឹងអំបោទេសម្លាប់គ្នាដោយកាយដោយវាចាដោយពាក្យសម្ដីហ្នឹងអ្នកសម្លាប់គ្នាដោយកាយមានអីវៃដំច្រំធាក់បាញ់សម្លាប់ណាដាក់ថ្នាំបំពុលឲ្យស្លាប់ចឹងទៅណាតាមផ្លូវកាយហ្នឹងវាសម្លាប់តាមផ្លូវកាយហើយនៅសម្លាប់តាមពាក្យសម្ដីជួនកាលអាពាក្យសម្ដីហ្នឹងវាខ្លាំងជាងអាវៃដំច្រំធាក់ដោយដំបងទៅទៀតនិយាយឲ្យគេឈឺចាប់និយាយគេខ្លោចផ្សារនិយាយឲ្យគេដេកលក់និយាយឲ្យគេលំបាកចិត្តនឹងមានតែមនុស្សក្នុងសង្គមយើងច្រើនណាស់ជាងការនិយាយណាកំរហ្នឹងហើយបើមិនបានអប់រំក្នុងធម៌ទេគឺហ្នឹងហើយលឺរឿងឯងជ្រួលនឹងនិយាយឌៀមដាមនិយាយចេះនិយាយចោះអញ្ចឹងយើងមើលចិត្តរបស់អ្នកនិយាយហើយញាតិញោមក៏ដូចគ្នាដែរសង្កេតទៅលើចិត្តរបស់យើងនិយាយតែបីក្នុងសង្គមឃើញតាមប្រព័ន្ធ Facebook ឃើញស្អីស្អីក៏ដោយយើងចង់កែប្រែនឹងយើងចង់ជួយនឹងណាយើងមើលបេះដូងរបស់យើងតែយើងនិយាយនឹងដោយចិត្តអីជួនកាលនិយាយទៅដោយចិត្តល្អប៉ុន្តែធ្វើឲ្យគេឈឺចាប់នឹងក៏មិនល្អដែរពាក្យខ្លះណាពាក្យសម្ដីនឹងណាបើចេញមកពីតោសៈនឹងវាធ្វើឲ្យគេឈឺចាប់ខ្លាំងណាស់ប៉ុន្តែបើចិត្តនិយាយដោយមេត្តានិយាយដោយគេទាំងគ្រោះប្រយោជន៍ដល់គេនិយាយឲ្យគេពេញចិត្តអានឹងរឿងរបស់គេប៉ុន្តែសំខាន់វាតោសៈនេះអាចសម្លាប់មនុស្សដោយពាក្យសម្ដីនឹងខ្លាំងណាស់បាទអញ្ចឹងបានពាក្យខ្មែរយើងថាម៉េចសម្ដីជាឯកលេខជាតោអសជាត្រីណាសម្ដីនឹងសំខាន់ណាស់អាចនិយាយរស់រស់និយាយឲ្យស្លាប់ស្លាប់និយាយឲ្យសុខសុខនិយាយឲ្យទុកទុកនិយាយសប្បាយសប្បាយនឹងហើយត្រូវការទុកបានពាក្យ2-3ម៉ាត់មកធូរត្រង់លហើយស្រួលនៅតាមបានទទួលពាក្យហ្នឹងឯងជាងកាលអត់បានជួបពាក្យហ្នឹងបានជួបពាក្យហ្នឹងដូចញាតិញោមស្ដាប់ធម៌អីចឹងជាងកាលពងការទុកមកស្ដាប់ធម៌ទៅចិត្តនឹងលហើយសប្បាយចឹងតែស្រួលចឹងតែពងការទុកហ្នឹងចឹងពាក្យសំដីហ្នឹងនិយាយមួយម៉ាត់ស្លាប់មួយម៉ាត់រស់ក៏អាចថាបានដែរហ្នឹងតែមនុស្សពងការទុកអ่ะបើចង់ស្លាប់អត់ទៅស្លាប់ពាក្យប៉ុណ្ណឹងមួយម៉ាត់ទៅចងកសម្លាប់ខ្លួនមែនហ្នឹងឯងបើមិនចេះចង់រស់ទេទៅស្លាប់ពាក្យតែប៉ុណ្្នឹងឯងអាគ្នាកំពុងឈឺចាប់
ណាដល់ភ្លើងកំពុងឆេះញាប់អស់បន្ថែមឯងនិយាយមិនឆេះថែមអញ្ចឹងចង់ស្លាប់ឯងបើណាយើងនិយាយមួយម៉ាត់ឲ្យធូរអញ្ចឹងទៅជីវិតហ្នឹងម៉ែអើខំចាំមកមានតម្លៃណាស់ហ្នឹងហើយខំចាំរាប់សិបឆ្នាំមកយើងទៅគិតអីខ្លីងាយរស់បានរស់ទេមួយម៉ាត់ប៉ុណ្ណឹងពាក្យផ្អែមល្ហែមចេញពីមេត្តាមួយម៉ាត់ហ្នឹងនិយាយមួយម៉ាត់ហ្នឹងធ្វើឲ្យគេរស់ឡើងវិញអាហ្នឹងសំខាន់មែនតើណាពាក្យសម្ដីហ្នឹងយ៉ាងបានពុទ្ធព្រះអង្គសម្ដែងពីពាក្យសម្ដីថាម៉េចឲ្យសម្ដែងនិយាយដែលមានអតិពលហើយនិយាយល្អត្រូវប្រើពាក្យសម្ដីយ៉ាងម៉េចខ្លះព្រះអង្គបរៀនតើណាត្រូវនិយាយត្រូវកាលនិយាយប្រកបដោយមេត្តាឲ្យនិយាយពាក្យពិតមានប្រយោជន៍ត្រូវកាលស្គាល់បុគ្គលណានិយាយនឹងប្រកបដោយមេត្តាអញ្ចឹងទៀតទៅចឹងមិនថាពាក្យសម្ដីទាំងអស់ហ្នឹងទៅនិយាយទៅហ្នឹងมันធ្វើឲ្យគេឈឺចាប់និយាយឲ្យគេសប្បាយចិត្តហ្នឹងហើយមិននិយាយចេញពីសមុដ្ឋានគឺទោសៈទេអញ្ចឹងនិយាយប្រកបមើលពាក្យយើងនិយាយហ្នឹងពិតអត់ហើយมันត្រឹមតែពិតទេតើមានប្រយោជន៍ដល់អ្នកស្ដាប់ជាងការពាក្យហ្នឹងពិតក៏ដោយប៉ុន្តែនិយាយទៅវាអត់ប្រយោជន៍អញ្ចឹងហ្នឹងហើយក៏និយាយអីពិតហើយវាមានប្រយោជន៍ផងពាក្យខ្លះពិតដែរមានប្រយោជន៍ដែរប៉ុន្តែអត់ត្រូវការអញ្ចឹងក៏កុំក៏បីនិយាយដែរហ្នឹងអត់ត្រូវការអត់ត្រូវពេលវេលាអញ្ចឹងមនុស្សគេកំពុងផឹកសាផឹកស៊ីអញ្ចឹងយើងទៅនិយាយក៏វាអត់ត្រូវឯងគេអត់ទទួលយកបានទេអញ្ចឹងត្រូវឱកាសត្រូវពេលវេលាណាសំរុំដូចញាតិញោមកំពុងរៀនធម៌នេះអាត្មាកំពុងនិយាយហ្នឹងត្រូវហើយពេលខ្លះញាតិញោមកំពុងឆ្លោះគ្នាធម៌ហ្នឹងវាត្រូវមែនតែនិយាយកំពុងគេកំពុងឆ្លោះគ្នាចឹងកាលតែអាត្មាលើកពីម្សិលមិញយើងកាលអាចត្រូវណាត្រូវមកលើខ្លួនឯងលំបាកវេទនាខ្លួនឯងវិញអញ្ចឹងពិតហើយក៏ត្រូវមើលកាលពេលវេលាហើយស្គាល់បុគ្គលទៀតបុគ្គលហ្នឹងគួរនិយាយបានអត់មែនចេះធម៌និយាយបានគ្រប់គ្នានោះទេហ្នឹងហើយអញ្ចឹងក្នុងក្រុមហ្នឹងក៏ដែរនិយាយចូលហ្នឹងញាតិញោមខឹងទាស់មិនពេញចិត្តក៏អាចថាបានត្រូវញាតិញោមអ្នកជ្រះថ្លាអ្នកសប្បាយចិត្តអ្នកពេញចិត្តក្នុងធម៌ក៏ជ្រះថ្លាទៅនិយាយធម៌គាត់ស្ដាប់ប៉ុន្តែអ្នកដែលមិនជ្រះថ្លាក្នុងធម៌និយាយទៅគេថាប៉ះពាល់ចេះនិយាយទៅគេថាប៉ះពាល់ចុះអញ្ចឹងពាក្យពិតជាងការពាក្យខ្មែរយកពាក្យពិតរែងស្លែងពាក្យពិតវាទៅជាអត្ថប្រយោជន៍ហ្នឹងហើយអញ្ចឹងគឺពិតមានប្រយោជន៍ហើយមេត្តាស្គាល់បុគ្គលដែលយើងត្រូវនិយាយហ្នឹងតែអាចនិយាយបានដែរអត់មនុស្សហ្នឹងអាចនិយាយបានដែរអត់ហើយបើដឹងថាគាត់និយាយមិនបានហើយកុំជាយាមនិយាយវាត្រូវដបងយ៉ាទៅមាត់ញាតិញោមដូចគ្នាដែរអ្នករៀនធម៌ហ្នឹងអញ្ចឹងអ្នកខ្លះចេះធម៌អីចឹងទៅចេះទៅសាប្រាប់ប្តីប្រាប់អីប្រាប់អីចឹងទៅប៉ិនបើគាត់មិនទាន់យល់គាត់មិនទាន់ចូលទេកុំឧស្សាហ៍ប្រាប់ច្រើនពេកប្រាប់នឹងការល្អហើយប៉ុន្តែមើលបុគ្គលគាត់មិនសូវជ្រះថ្លាទេយើងឧស្សាហ៍ចាក់រកវិធីជាងការពាក្យសម្ដីយើងនិយាយទៅជាងការមានអតិពលទេជាពិសេសនិយាយមួយសាច់ញាតិខ្លួនឯងនឹងតែម្ដងសម្បែអាត្មាក៏អញ្ចឹងមិនអាត្មាសម្បែប្រពន្ធក៏អញ្ចឹងដែរញាតិញោមដូចគ្នាអញ្ចឹងដែរជាបងជាប្អូនជាកូនជាសាច់ញាតិនេះវាមានដែរវាមិនអត់ទាំងស្រុងទេប៉ុន្តែពិបាកនិយាយប្រាប់ហ่ะពីព្រោះវាហាក់បីដូចជាក្បត់ចិត្តដងឯងអញ្ចឹងចេះធម៌មកមកទៅនិយាយទៅគេច្រាស់មកវិញសម្បីប្រពន្ធណាដូចគ្នាទៅគេចង់ស្ដាប់ទេពួកសាច់ញាតិហ្នឹងមើលងាយថាប្រពន្ធនឹងក្មេងពេកហ្នឹងហើយនៅក្មេងធ្លាប់លេងធ្លាប់អីចឹងទៅអញ្ចឹងវាអត់មានតពលដល់ពួកញាតិទេ
ប្រកាន់របស់អង្គសម្ដែងរិទ្ធទៅបានព្រមស្ដាប់ខ្លះនោះអញ្ចឹងបានថាពេលខ្លះវាពិបាកអញ្ចឹងហើយញាតិញោមពេលខ្លះបើនិយាយខ្លួនឯងមិនចូលទេកុំព្យាយាមនិយាយអាចមុនប្រសងទៅសម្ដែងអាចចាក់កាសែតណាជាវិធីកាសែតណាណាឲ្យស្ដាប់ចាក់ឮឮចោលអីចឹងទៅចាំពេលខ្លះចាំអារឿងគាត់ហ្នឹងគាត់ស្ដាប់ចឹងទៅហើយអ្នកខ្លះអត់ព្រមចឹងចាំអារឿងគាត់ហ្នឹងហើយដាក់កាសទៅជាឬក៏ដើរចេញក្រៅផ្ទះអីចឹងទៅក៏មានចឹងមនុស្សមានច្រើនប្រភេទចឹងការនិយាយហ្នឹងប៉ុន្តែទោះបីយ៉ាងណាក៏ដោយបើសន្តានចិត្តរបស់យើងល្អវាល្អហើយទោះបីគេស្ដាប់ក៏ដោយមិនស្ដាប់ក៏ដោយសន្តានចិត្តវាមិនបាបដោយសារគេមិនស្ដាប់ទេហ្នឹងហើយប៉ុន្តែក៏ត្រូវមើលដែរធម៌ពុទ្ធមានតម្លៃក៏ត្រូវមើលបុគ្គលចឹងដែរហ្នឹងទោសៈហ្នឹងឯងទោសៈអញ្ចឹងចំណុចទី4ហ្នឹងប៉ុណ្ណឹងយើងឃើញក្នុងពេលបច្ចុប្បន្ននេះអាចសម្លាប់បានទី5កោធៈភៈភូតោបុរិសេធនៈជានឹងនិកជតិហ្នឹងប្រែមកថាបុគ្គលក្រោតរមែងដល់នៅសក្តិវិនិច្ឆ័យសាបសូនចាក់ទ្រពសម្បត្តិមិនខានថ្មប្រែក្នុងក្តារខៀននៅខ្លីថារមែងវិនិច្ឆ័យចាក់ទ្រពសម្បត្តិអញ្ចឹងទ្រពសម្បត្តិដែលមានហ្នឹងគឺមិនសល់ទេបើអ្នកខឹងក្រោតហ្នឹងគេណាឆ្លោះគ្នាខ្លះរឿងតូចតែមួយទេឆ្លោះគ្នាមានកលែងវត្តខ្លះហ្នឹងរឿងតូចតែមួយឆ្លោះគ្នាប្តឹងផ្ដាល់គ្នានឹងហើយប្តឹងផ្ដាល់នឹងមិនមែនយកលុយពីផ្ទះខ្លួនឯងទៅប្តឹងផ្ដាល់គ្នាទៀតនេះយកលុយវត្តឧទាហរណ៍អាចារ្យណាឆ្លោះគ្នាមួយលោកហើយយកលុយគេកសាងនឹងយកទៅឆ្លោះទៅប្តឹងទៅតុលាការមានអីបាននៅតុលាការបាននៅខាងលើនោះហើយអស់លុយវត្តលេងក៏មានវត្តខ្លះណាអញ្ចឹងរឿងហ្នឹងស្ដាប់ព័ត៌មានទៅរឿងតូចតែមួយអាត្មាឡប់ដឹងមកហ្នឹងហើយអាត្មាក៏តែងលើកថាមិនត្រមរឿងតូចខូចរឿងធំហើយជាងការរឿងហ្នឹងវាតូចមួយបោះមួយតូចឯងប៉ុន្តែអត់ជាបាលហ្នឹងខ្លាយដែរណាហូបនៃទាស់ខ្លាយតិចធំទៅធំទៅជាបាលអត់ជាទេអញ្ចឹងកុំຕົកឲ្យយូរមើលតាមជ្រួលកាត់មើលតាមស្រួលហ្នឹងត្រូវកាត់វាចេញឲ្យហើយទៅຕົកច្រើនបោះហ្នឹងអត់ស្រួលទេហើយគូពេទ្យដាក់ថ្នាំដាក់អីជាបាលហើយទៅកំទុកឲ្យវារិចធំខ្លាយម៉ាក់ណាស់អញ្ចឹងសន្តានចិត្តហ្នឹងអញ្ចឹងអញ្ចឹងដែលធ្វើឲ្យវិនិច្ឆ័យត្រូវសម្បត្តិហ្នឹងញាតិញោមដឹងហើយអ្នកខ្លះហ្នឹងឯងខំរស់ស៊ីអស់ណាយពេលវេលា10 20ឆ្នាំឆ្លោះគ្នាមួយថ្ងៃបំផ្លាញទ្រព្យដែលខំរស់ហ្នឹងខ្ទេចហ្នឹងឯងបោកព្រឹងការរបស់ទំនើបទំនើបហ្នឹងបោកទូរស័ព្ទចោលបោកទូរទស្សន៍ចោលបោកញេចោលណែខំសំលុយទិញមកទាំងរយទាំងរយខឹងមួយផ្លែតបំផ្លាញភ្លាមហ្នឹងហើយអាហ្នឹងគឺអត់កើតទេវ័យម៉ូតូវ័យឡានអីចឹងមានសັບគ្រប់អញ្ចឹងខោខើអញ្ចឹងតោសៈហ្នឹងអីមាញ់មិនចាំទៅជាតិក្រោយអីញាតិញោមមើលបច្ចុប្បន្នហ្នឹងតាបច្ចុប្បន្នហ្នឹងយើងឃើញសັບគ្រប់ហើយអញ្ចឹងធ្វើឲ្យវិនិច្ឆ័យត្រប់សម្បត្តិអញ្ចឹងបើសិនយើងដឹងហើយកិច្ចវាចេញតែទ្រាំទៅកុំប្រឆាំងយកឈ្នះយកចាញ់អីណាវាលទ្ធផលវាអត់បានពានរង្វាន់ទៅណាទេឧទាហរណ៍ខឹងជាមួយសាច់ញាតិខ្លួនឯងអីចឹងគិតមិនមែនតែនទៅវាមិនគួរដល់ការខឹងទេ
វាអត់បានវិញថាយើងអ្នកទៅបដាលអីចឹងទៅចាញ់ឈ្នះគេមានរង្វាន់មានអីត្រូវអ្នកណាចាញ់អ្នកណាឈ្នះត្រូវបានលុយប៉ុណ្ណេះប៉ុណ្ណេះហើយចូលយើងឆ្លោះគ្នាជាមួយគ្រួសារខ្លួនឯងតើអ្នកចាញ់អ្នកឈ្នះលទ្ធផលតែទាំងពីរនឹងបានអីមកវិញណាវាវិនាសទាំងសងខាងនឹងវិនាសនិយាយទៅសរុបទៅគឺវិនាសខ្លួនឯងនឹងវិនាសគ្រួសារខ្លួនឯងនឹងឯងនឹងចឹងយ៉ាងក៏ជាចំណុចមួយដែលយើងឃើញថាជាតោះហើយយើងប្រែមកវិញមកវាបានប្រយោជន៍នឹងពធសំដែងនឹងល្អញាតិញោមចឹងມັນតែឃើញជ្រះថ្លាហើយក៏យកកេនជូនញាតិញោមតែណាញាតិញោមខ្នាបាក់មញូតមានអ្នកចង់សួរអត់ទេហ្នឹងហើយអីញាតិញោមបើសិនស្ដាប់ទៅមានអីពាក់ព័ន្ធអីចង់សួរយ៉ាងអីអាចកាត់ពេលហ្នឹងក៏បានដែរអីទេណាកុំក្រែងចិត្តអីតែបើថាអត់សួរទេបាត់ស្ដាប់ចុះបន្តទៅទី7ណាទី6កោធៈសម្មាទៈសម្បត្តោអាយសក្ខੰនិគជតិប្រែមកថាសក្តីបុគ្គលដែលស្រវឹងនៅក្នុងសក្តីក្រោតរមែងដល់សក្តីអបយុះមកសេក្នុងខាកេនថារមែងដល់នៅសក្តីអបយុះអបយុះនេះក៏មិនបានដែរញាតិញោមហ្នឹងហើយយុះសាក់ហ្នឹងគឺត្រូវបាត់បង់ចំពោះអ្នកមានសក្តីក្រោតហ្នឹងនឹងវិនិច្ឆ័យហើយណាហ្នឹងហើយពួកតំណែងអីហ្នឹងតែគេឲ្យតម្លៃយើងហ្នឹងគឺគេគោរពយើងហ្នឹងដូចថាយើងមានគុណធម៌ធ្វើការងារល្អអីចឹងទៅគេឲ្យតម្លៃមានយុះមានស័ក្តិអីចឹងទៅប៉ុន្តែបើសិនជាយើងចេះតែខឹងក្រោតអីសពគ្រប់ហ្នឹងហ្នឹងហើយវាគ្មានគុណធម៌ក្នុងខ្លួនមិនយូរទេមិនយូរទេហ្នឹងយើងថាបាបឲ្យផលវាតន់ភ្នែកចឹងខ្លះធ្វើអាក្រក់គេគោរពគេកោតក្រែងតែចេះតែខឹងច្រើននឹងមិនយូរទេណាហ្នឹងហើយយុសាសនឹងមិនយូរទេនឹងបាត់បង់ដោយឯងឯងហើយមិនចាំបាច់ជាតិក្រោយទេឲ្យតែសម្បូរដោយសក្តីសក្តីក្រោតជាងកាលគេគោរពយើងពីមុខអើយលើកដៃសំពះអបអសាទរណាពូមីងអាចឧត្តមលោកជំទាវអីចឹងលោកតាអីចឹងមានតែលោកតាខ្លះជាបព្វជិតនឹងញ៉ៃញ៉ៃសង្គមខាងក្រៅនឹងមកនិយាយទៅចាស់និយាយក្នុងភាពជាអ្នកបុស្សជាប្រសង់នឹងក៏មានចឹងដែរណាយតាខ្លះកាចនោះនិយាយពីហ្នឹងហើយមានវត្តមួយស្មានថាកាចនោះកាចមែនតើនិយាយតែនឹងរៀបអីលោកទូសាប់អាទំនើបទំនើបអីទិញមកគប់តែក្បាលយាយយាយនឹងឯងមិនថាចាំវត្តណាលេចលោកគេដឹងណាទូសាប់10 20គ្រឿងទិញមកគប់គប់បែកខ្ទេចខ្ទីហើយបែកទាំងក្បាលគេទាំងទៀតអញ្ចឹងនៅខាងមុខគេខ្លាចយើងមែនហ្នឹងឯងខ្លាចហ่าមិនឯងក៏មើលមុខមិនហ៊ានមើលមុខលោកផងប៉ុន្តែនៅខាងក្រោយនិយាយដើមដូចភ្ជុះយើងដើរពីក្រោយក្មេងៗចង់អធិចង់ដាក់កញ្ញោពីក្រោយហ្នឹងតើមានតម្លៃអីញ៉ាញោមខ្លាចមែនចំពោះមុខហើយខាងក្រោយអត់មានតម្លៃអីបន្តិចតែមនុស្សខ្លះអត់បានយល់ពីចំណុចហ្នឹងទេចង់ឲ្យគេខ្លាចតែបានទទួលនូវការខ្លាចតែភាពគោរពអត់មានតែក៏នៅតែមានមនុស្សអនុវត្តអញ្ចឹងដោយសារអីដោយសារតែមោហៈអវិជ្ជានឹងបិទបាំង
ដូច្នេះហើយក៏បណ្ដោយឲ្យសក្តីក្រោធនឹងងប់ងល់ក្នុងអាគេគោរពអាគេខ្លាចនឹងទាំងទៅມັນគោរពទេងប់ងល់មកគេខ្លាចគេខ្លាចមិនហ៊ានមើលមុខគេមិនហ៊ានដាក់ចិត្តទេចឹងក្រោយនិយាយដើមចឹងទៅហ្នឹងគឺជាទោសរបស់សក្តីក្រោធក្នុងពេលបច្ចុប្បន្នចឹងលោកថាសវឹងណាចឹងកុំឲ្យសវឹងទី7ញាតិមតាសហជាចៈព្រះវចន្តិកោតនាងពួកញាតិមិត្តនិងអ្នកមានចិត្តល្អរមែងជិះវៀងនៅបុគ្គលមានសក្តីក្រោតហ្នឹងអាសេកាតលេខ7ហ្នឹងថាពួកញាតិនិងមិត្តនឹងរមែងជិះវៀងអញ្ចឹងហ្នឹងញាតិញោមចង់បានមិត្តល្អចង់បានសាច់ញាតិនឹងល្អក៏គប្បីធ្វើខ្លួនឯងនឹងឲ្យល្អដែរនឹងមិនចង់ប្រាថ្នាថាអើយសូមឲ្យគេនឹងស្រឡាញ់យើងគេគោរពយើងហ្នឹងហើយអត់ទេគឺយើងនឹងឯងត្រូវតែមានចិត្តល្អជាពិសេសគឺកុំចម្រើនដោយតោសៈនឹងច្រើនពេកចឹងតោសៈនឹងច្រើនពេកពួកញាតិក៏ខ្លាចយើងពួកញាតិនឹងកិច្ចពីយើងមិត្តដែលល្អល្អដែលមានសន្តានល្អឡប់ចង់ជួយឡប់ចង់ប្រាប់ហ្នឹងគឺគេលែងហ៊ានហើយតែមិត្តខ្លះល្អមែនតើហ្នឹងហើយប្រាប់ប្រយោជន៍ធ្វើអក្រក់អីចឹងទៅណែនាំប្រាប់ណែមួយចេះពីរមិនអត់ស្ដាប់តិចទៅហ្នឹងតែម្ដងពីរដងមនុស្សគេអត់និយាយច្រើនទេតែនិយាយពីរដងលែងស្ដាប់គេលែងចង់ប្រាប់អាត្មាទាំងញាតិញោមក៏ដែរងាយទេតែនិយាយច្រើនដងហើយបើថាកូនចៅអីចឹងចេះតែអប់រំរឿយរឿយទៅណាតែថាមិត្តពួកញាតិអីយូរទេគេរត់ចោលអស់ហើយហើយតែយកទៅតិចលោកចាស់ត្រូវតែកូនចៅខ្ញុំអញ្ចឹងទៅមកពីបិណ្ឌ4ទៅមកសុំច្បាប់ទៅ2ថ្ងៃទៅរហូត5ថ្ងៃហើយស្ដាប់ពេលគេប្រមាត់ដល់ដាច់ហើយដល់ពេលទៅខ្ញុំហើយថ្ងៃនេះអត់តន់មកទៀតតែយើងខាងខ្លះដែរឥឡូវកូនអត់តន់មកទេអត់តន់មកទៀតហើយប្រាប់ថាថ្ងៃនេះមកថ្ងៃនោះមកថាប្តីនឹងផលហើយប្រពន្ធនឹងផលបន្ថែមទៀតហើយលុយក៏ខ្ចីទៅបាត់ទៀតហើយថាលុយខ្លួនឯងនឹងខ្ចីមកវាត្រូវសងនឹងមិនសងទេទឹកចិត្តយកទៅចងការគេលុយខ្ចីយើងនឹងជាតែអនុគ្រោះឲ្យតែអញ្ចឹងអត់ទេជាតែអធិស្ស្រ័យនោះអធិស្ស្រ័យហើយនៅតែដដែលហើយមកគេខ្ញុំគេធ្វើការលន់ហើយស្មាននេះអត់តន់មកទៀតអញ្ចឹងនិយាយថាម៉េចតើបញ្ញាថាយាសាទៅថាឥឡូវបើសងលុយឲ្យគេសងទៅគេអាចទៅធ្វើការនៅកន្លែងផ្សេងទៅឲ្យគេកន្លែងនេះគេរកអ្នកថ្មីគេប្រលែងតែចឹងជាងកាយគេនៅថាទ្រាំណាស់មិនដល់ពេលខ្លះញោមឡើងលើมันខឹងទេប៉ុន្តែលោកចាក់ទៅมันខឹងទេប៉ុន្តែទៅចង់និយាយឲ្យច្បាស់ឲ្យច្បាស់លាស់អញ្ចឹងតែនឹងយ៉ាងម៉េចដែរលោកចាក់ត្រូវធ្វើហ่ะគាត់នឹងត្រូវនិយាយម៉េចមកញោមនេះមិនខឹងគាត់មិនឃើញថាចង់និយាយឲ្យច្បាស់លាស់ពីព្រោះធពេកអញ្ចឹងយូរអស់ទំនុកចិត្តហើយសុំទៅផ្ទះដែរទៀងថាត្រូវតែប្រហែលថ្ងៃមកអត់ហើយល្បាយរហូតតែជាងការងារនេះវាបន្តពីព្រោះការងារត្រូវការកម្លាំងមនុស្សទៅចាក់ចាក់ទៅតែអញ្ចឹងវាបាក់ប៉ុនមិនខឹងឯងនឹកឃើញថាវាអញ្ចឹងណា
មិនអត់ទេខ្លះមនុស្សខ្លះដល់អត់និយាយវាតែជាការដល់កើនទៅកើនតែទូរស័ព្ទមិនលើកហើយបិទទូរស័ព្ទទៀតតែរបាក់នោះនេះចាំយកសួរថាធ្វើម៉េចឯងមិនហ្នឹងឯងមិនដល់អញ្ចឹងនោះបើយើងអត់និយាយទៅកើនទៅកើនទៅខ្ពស់ទៅខ្ពស់ទៅហើយតំតានិយាយបើហើយតំនិយាយបើហើយហើយយើងបិណ្ឌ5ដល់បិណ្ឌ14ទៅផ្ទះវិញហ្នឹងអីតំមតដាក់ចិត្តមកដល់កាលឥឡូវមិនទាន់មកផងខ្ញុំបិណ្ឌគេបោកផ្សារលក់ឡើងលន់ហើយទៅត្រេងចក្រិតក្រែងហ្នឹងចាស់ទៅបណ្ដាពេលយើងនិយាយថាយើងខឹងតាំងបិទមិនខឹងឯងនឹកឃើញថាវាដូចថាពេលខ្លះយើងត្រូវចាំកម្លាំងចាំកម្លាំងធ្វើការធ្វើបើខកមកយើងអាចរកអ្នកផ្សេងបានពីព្រោះតើមានគេអ្នកតេមានតែប៉ុណ្្នឹងឡើងចាស់ក្រយើងទៅសំដាយចេញអត់អារឿងអស់ហ្នឹងឬមកយើងជែកទុកទុកនៅក្នុងខ្លួនរហូតចឹងទៅមកតាហ្នឹងហើយស្ដាប់សំណួរបានណាញាតិញោមញោមបាត់មញូតវិញចឹងអឺចឹងក្នុងបញ្ហានេះអឺដែលចឹងមែនពិតជាក់ស្ដែងក៏វាជារឿងពិបាកយកយល់ចឹងមែនណាអារម្មណ៍បែបហ្នឹងគឺញាតិញោមដល់ស្គាល់ហើយណាឲ្យគេខ្ចីលុយហើយនឹងក៏ពិបាកដែរណាឲ្យទាមកវិញហ្នឹងគេថាអឺខ្ចីផ្អែមទុំជូណាគណៈខ្ចីលុយហ្នឹងដំបូងហ្នឹងផ្អែមណានិយាយហ្នឹងគួរអាណិតឆាបេះដូងហ្មងណាវាទុនអាណិតហ្នឹងខ្លះយំផងហូរទឹកភ្នែកផងណិតណាអនុគ្រោះខ្ញុំទៅវេទនាហ្នឹងតែម្ដងហ្នឹងទេហ្នឹងឯងទៅមិនពិបាកមែនតើអញ្ចឹងឃើញស្មារតីឡប់លើអ្នកគេខ្ចីលុយនឹងគឺសពគ្រប់ហ្នឹងណាហ្នឹងហើយឥឡូវហ្នឹងប្រព័ន្ធធនាគារហ្នឹងគេអត់ខ្វល់ទេគេចងដាក់ស្រែដាក់ភ្លឺដាក់ប្លង់អីហើយអត់ទេអ្នកឯងចង់ត្អូញអ្នកឯងចង់ម៉េចក៏ដោយតែយូរហួសថ្ងៃគេរឹបអូសហើយហើយយើងធម្មតាហ្នឹងគឺពិបាកអញ្ចឹងហើយបានមិនមែនថាអ្នកមិនមានសក្តីក្រោតហ្នឹងដែលពុទ្ធព្រះអង្គថាហាមកុំឲ្យមានសក្តីក្រោតមិនមិនឲ្យមនុស្សជួបរឿងអីក៏អត់និយាយជួបរឿងអីក៏អត់ដោះស្រាយខន្តីខន្តីមាត់ក៏មិនមាត់ស្អីក៏មិនស្អីមិនមែនអញ្ចឹងទេញាតិញោមមិនមែនអញ្ចឹងទេយើងដោះស្រាយដោយសន្តិវិធីយើងដោះស្រាយដោយមិនមែនដំបៃដំច្រំធាក់ជេរប្រមាទទេប៉ុន្តែយើងនិយាយរកដំណោះស្រាយឲ្យបានត្រឹមត្រូវរកហេតុរកផលអីសពគ្រប់យើងនិយាយយ៉ាងក្នុងចិត្តរបស់យើងយើងដឹងខ្លួនឯងណាញាតិញោមរកដំណោះស្រាយយ៉ាងម៉េចដោយមិនប្រើកំហឹងនោះព្រោះតើកាលណាយើងខឹងខ្លាំងទៅពេលខ្លះខឹងគាត់ខ្លាំងទៅក៏អាចធ្វើរឿងអីមិនសមរម្យដល់គាត់អីចឹងទៅទៅជាប៉ដឹងទៅជាអីចឹងក៏អាចទៅជារឿងរាវចឹងដែរមនុស្សខ្លះវាចឹងមែនពេលខ្លះដែលយើងស្លូតទៅយើងអត់និយាយសោះវាកាន់តែជន់យើងបន្ថែមពួកមនុស្សការពិតហើយនៅក្នុងបាទនៅក្នុងសង្គមហ្នឹងគឺពិតជាអញ្ចឹងព្រោះតែយើងខ្សោយគេជន់ហើយតែយើងខ្លាំងតិចទៅអត់ហ៊ានមកយើងទេសម្បីប៉ូលីសចរាចរណ៍អញ្ចឹងដែរធ្លាប់តែអាត្មាធ្លាប់ជិះឡានអីអញ្ចឹងពេលខ្លះខុសច្បាប់អីបន្តិចបន្តួចទារ10 20ម៉ឺន
ទានេះទាដល់យើងលើកមកច្បាប់ឯណាមានតាណាកន្លែងហ្នឹងមេត្រាស្អីស្អីនិយាយរឿងត្រឹមត្រូវបន្តិចអត់អីយកតែមើលបានណាពេលខ្លះបើយើងទុនខ្សោយជន់កយើងណាយើងនិយាយរឿងខ្លាំងបន្តិចទៅធ្វើឲ្យរឿងត្រឹមត្រូវបន្តិចឯងហ៊ានដែរតាចឹងហើយបានពេលខ្លះយើងនិយាយហ្នឹងមិនមែនជាលក្ខណៈនិយាយដោយប្រមាថគាត់ដោយស្អីយើងនិយាយហេតុផលត្រឹមត្រូវជាក់ស្ដែងនិយាយលើកពីច្បាប់និយាយពីស្អីមកត្រឹមត្រូវមកវាមានតោះខុសអីយើងរត់អំណោះស្រាយតាអញ្ចឹងហើយនៅលើទឹកចិត្តរបស់ញាតិញោមយើងសង្កេតចិត្តខ្លួនឯងទៅមិនមែនថាមិននិយាយទេអញ្ចឹងហើយកុំឲ្យយល់ច្រឡំកន្លែងហ្នឹងថាមិនឲ្យមានទោសៈស្អីក៏មិននិយាយនោះក៏មិនកើតដែរត្រូវនិយាយទៅប្រាប់ហើយបើថានិយាយទៅក៏មិនស្ដាប់មើលទៅវាមិនសមជាមួយគ្នាមើលទៅមិនត្រូវគ្នាធ្វើការវាកើតជាមួយគ្នាហ្នឹងយើងពិចារណាតាមនឹងទៀតទៅគួរធ្វើការជាមួយគ្នាទៀតដែរអត់ធ្វើទៅសក់មួយគ្នាទៀតដែរអត់បើមិនសក់ទេមានខ្វះអីមនុស្សដែលត្រូវជាស្រ័យមួយយើងអាចនិយាយគ្នាស្ដាប់បានអាចធ្វើការជាមួយគ្នាការត្រូវគ្នាការមានតាអញ្ចឹងខ្ញុំអាចនិយាយបានបើមានអីបើមិនមែនថាយើងអ្នករៀនធម៌ដល់ពេលយើងនិយាយអញ្ចឹងគេថាអូមើលអ្នករៀនធម៌និយាយអីសំដីអីអីអញ្ចឹងមានអ្នកខ្លះរិះគន់អញ្ចឹងទៀតណាមិនតាមពិតយើងនិយាយក្នុងគោលម្ដងល្អសោះអញ្ចឹងក៏អាចថាបានដែរនឹងអញ្ចឹងត្រឹមត្រូវកុំខ្លាចអីខ្ញុំត្រឹមត្រូវអាត្មាធ្លាប់និយាយទៅស្ដីឲ្យបលិសអីទៅញឹកណាអាត្មាហើយអ្នកស្ដាប់នឹងថាអាត្មានឹងមកខឹងបលិសសម្បើមតែអត់វាអត់សមហេតុផលគេខ្លះវាដូចចម្រិតទាលុយមនុស្សអញ្ចឹងអញ្ចឹងហើយពេលខ្លះត្រូវថាឲ្យគាត់ខ្លះឲ្យថាឲ្យមានហេតុផលត្រឹមត្រូវយ៉ាងណាថាប៉ែតក៏អញ្ចឹងដែរការថាឲ្យប៉ែតទៀតណាត់ម៉ោងអញ្ចឹងបើយើងខុសយើងអត់ថាតែបើយើងត្រឹមត្រូវកុំខ្លាចអីនឹងការថាឧទាហរណ៍ថាណាត់ប៉ែតអីអញ្ចឹងទៅទេសនាក៏អញ្ចឹងអ្នកញោមខ្លះស្អប់អាត្មាទៅរឿងទេសនាអាត្មាណាត់ម៉ោងទៅណាអាត្មាទៅអាត្មាទៅអត់តាន់មានជាកំហុសបើអាត្មាអាត្មាតែម៉ោង3លេងតែដល់ម៉ោង3ក៏ថាឲ្យទេសម៉ោង5អាត្មាទៅអង្គុយធ្វើអីយ៉ាង2ម៉ោងខាត់ពេលឲ្យទៅឆ្ងាយស្ងអីអញ្ចឹងថាឲ្យញោមកំណត់ពេលប៉ុណ្ណឹងឥឡូវអាត្មាអត់ទេសម៉ោងអាត្មាមិនមែនពេលទៅតនេទៅអង្គុយចាំ2ម៉ោងឯទេឥឡូវឲ្យទេសអត់ពជាពេលបានប៉ុណ្ណេះប៉ុណ្ណេះយូរពេលអាត្មាទៅវិញក៏ខឹងក៏ខឹងទៅបើដោះស្រាយបានអញ្ចឹងហើយយើងមានហេតុផលក្នុងការនិយាយអញ្ចឹងទៅវាអាចមានអ្នកខ្លះក៏គិតថាយើងមិនយកយល់គាត់តែគាត់មិនយកយល់យើងឯណាអត់ទេយើងយកយល់គាត់តែគាត់មិនយកយល់យើងអញ្ចឹងហើយយើងនិយាយហេតុផលខ្លាំងខ្លះអនុគ្រោះបានក៏អនុគ្រោះពេលខ្លះមិនអនុគ្រោះបានយើងរកវិធីថ្មីដោយមិនចាំបាច់ថាតើតើមានទោសអីទេហ្នឹងថ្មឆ្លប់ជួបខ្លួនឯងក៏មានរឿងខ្លះវាខុសពីហ្នឹងតែមានទម្រង់ស្ដែងស្ដែងតែគ្នាហ្នឹងប៉ះត្រូវអញ្ចឹងអានឹងប៉ុណ្្នឹងទេញោមណាញោមចាណាថែមទៀតតែរឿងខ្លះគឺវាបាក់ដោះស្រាយមែនប៉ិនគ្មានណាញោមឲ្យទៅរកប្រភពបញ្ហាឃើញគង់តែមានដំណោះស្រាយក៏ឲ្យយើងជាយាមដោះវិញអាកោញាតិញោមជប់ចាំទឹកមួយសិនអ
បើនឹងប៉ុណ្ណឹងទេបន្តទៅចូលចំណុចទី8អនត្ថចណោហ្នឹងហើយអនត្ថចណោកោធោសក្តិក្រោតជាហេតុនាំឲ្យកើតសក្តិវិនិច្ឆ័យចាអាត្មាទៅសេថាកើតសក្តិវិនិច្ឆ័យហ្នឹងហើយជាហេតុនាំឲ្យកើតសក្តិវិនិច្ឆ័យអញ្ចឹងយើងយកដឹងហើយថាការវិនិច្ឆ័យទាំងឡាយគឺវាកើតឡើងដោយហ្នឹងហើយទោសៈហ្នឹងច្រើនណាស់នឹងវិនិច្ឆ័យហ្នឹងមានអីខ្លះញាតិញោមបាច់ពយល់ក៏ញាតិញោមជ្រាបហើយថាសក្តិវិនិច្ឆ័យហ្នឹងវាកើតច្រើនណាស់វិនិច្ឆ័យទ្រពវិនិច្ឆ័យស្អីស្អីវិនិច្ឆ័យគ្រួសារវិនិច្ឆ័យគ្រប់បែបយ៉ាងមាននិយាយក្នុងន័យនេះគឺរួមហ្មងបណ្ដាលឲ្យសក្តិវិនិច្ឆ័យគ្រប់បែបយ៉ាងគឺផ្ដើមចេញពីសក្តិក្រោតញាតិញោមចងចាំអញ្ចឹងហ្នឹងហើយសក្តិសក្តិក្រោតកើតឡើងត្រូវគិតថាតែអាក្រោតហ្នឹងអាកែខាងក្រោតហ្នឹងគឺនាំឲ្យវិនិច្ឆ័យអញ្ចឹងកុំចម្រើនវាអីកោធោចិត្តបកោបណោណាសក្តិក្រោតជាហេតុញាំងចិត្តឲ្យកំរើករមែងញាំងចិត្តឲ្យកំរើកអាត្មាសេកាត់ថារមែងញាំងចិត្តឲ្យកំរើកនឹងក៏ណាយើងតាមដានទៅចិត្តរបស់យើងញោមញោចិត្តរបស់យើងរន្ធត់ចិត្តរបស់យើងភ័យចិត្តរបស់យើងតក់ស្លុតចិត្តរបស់យើងទះសានឹងក្តីក្រោតនឹងវាធ្វើឲ្យចិត្តញោមញោនឹងចឹងឯងនៅមិនស្ងៀមទេតុបមិនបានទេញោដៃញោជើងវាផ្ដាមចេញពីចិត្តនឹងឯងចិត្តនឹងវាញោមញោអានឹងក្នុងពេលបច្ចុប្បន្នហ្នឹងហើយទី10តាំងចណោនាវពុជតិអ្នកក្រោតហ្នឹងគឺថារមែងមិនដឹងនៅភ័យដែលកើតឡើងទេអ្នកទី10ហ្នឹងមិនដឹងនឹងអត់ដឹងថាអនាគតឬក៏ពេលទៅខាងមុខហ្នឹងវាមានស្អីកើតឡើងហានិភ័យភ័យនឹងកើតឡើងយ៉ាងណាយ៉ាងណាគឺអត់ដឹងគិតខ្លីដោយអាត្មាថាអញ្ចឹងថាគិតខ្លីដល់គិតខ្លីអារឿងដែលត្រូវភ័យក្នុងពេលអនាគតហ្នឹងគឺអត់គិតទេធ្វើម៉េចឲ្យអញឈ្នះថ្ងៃហ្នឹងធ្វើម៉េចឲ្យអញឈ្នះគេជោគជ័យអីថ្ងៃហ្នឹងប៉ុន្តែថ្ងៃខាងក្រោយទៀតអត់គិតទេអញ្ចឹងអត់ដឹងថាភ័យដែលកើតមានចំពោះសក្តិក្រោតហ្នឹងវាមានស្អីខ្លះនៅពេលខាងមុខហ្នឹងអត់មើលអត់ឃើញទេអត់ដឹងអត់បានគិតអត់បានពិចារណាវែងឆ្ងាយទី11កុតធោអត្ថងអ្នកជានិតិបុគ្គលអ្នកក្រោតរមែងមិនឃើញអត្ថគឺមិនដឹងនៅសក្តិចម្រើនអញ្ចឹងមិនដឹងអត្ថអត្ថៈហ្នឹងគឺថាសក្តិចម្រើនមិនដឹងប្រយោជន៍ណាមិនដឹងនៅសក្តិចម្រើនទេនឹងអ្នកមានសក្តិក្រោតហ្នឹងហ្នឹងអត់ដឹងថាធម៌ដែលលះសក្តិក្រោតហ្នឹងនាំឲ្យមនុស្សចម្រើនតែអត់ទេហ្នឹងហើយមួយទៀតគឺទី12កុតធោធម្មង្គបសតិបុគ្គលក្រោតរមែងមិនឃើញនៅធម៌ហ្នឹងអត់ឃើញធម៌ទេនឹងញាតិញោមស្ដាប់ធម៌ក៏អញ្ចឹងដែរណាមុននឹងត្រាស់ដឹងធម៌វាត្រូវចិត្តស្ងប់ចិត្តនឹងมันកវល់កវាយចិត្តនឹងវាស្ងប់រងាប់มันអញ្ចឹងទេគឺធម៌នឹងចូលប្រមាណទេអញ្ចឹងបើបុគ្គលក្រោតហើយគឺมันអាចដើម្បីត្រាស់ដឹងធម៌มันអាចឃើញនៅសច្ចធម៌ហើយក៏ទទួលយកធម៌ពាក្យរបស់សប្បុរសมันបានដែរនឹងបើមានសក្តិខាងក្រោតហើយនោះ
ហ្នឹងហើយអត់ឃើញធម៌ទេមិនអាចឃើញសច្ចធម៌បានទេបើសម្បូរដោយសេចក្តីក្រោធវិជ្ជាទៅនេះទៅនោះទៅនេះទៅនោះហ្នឹងហើយទី13យ៉ាងកោធោសហទេនរៈសេចក្តីក្រោធគ្របសង្កត់នៅជនណាសេចក្តីងងឹតរមែងមានប្រកាសដល់ជននោះក្នុងការនោះដែរនឹងអញ្ចឹងគឺសក្តីក្រោតនឹងគ្របសង្កត់ណាណាណាគ្របសង្កត់នៅជនណាអញ្ចឹងមាននៅក្នុងណាណាហើយងងឹតភាពងងឹតណាអាត្មាទសេកថាសក្តីងងឹតមានប្រកាសអញ្ចឹងងឹតឈឹងមកញាតិញោមដូចថ្ងៃ14 15រោអញ្ចឹងណាងឹតណាស់ហ្នឹងហើយងឹតឈឹងមកផ្លូវចិត្តហ្នឹងហ្នឹងអត់មានរកសក្តីល្អឃើញទេហើយតទៅទី14យ៉ាងកតធោឧបរោថេតិសុខរังវិយតុខរังបុគ្គលក្រោតការធ្វើនៅអំពើអាក្រក់ហាក់ដូចជាធ្វើអំពើល្អអាត្មាសេកាត់ថាឃើញអាក្រក់ថាល្អចៃស្រួលស្ដាប់ថាឃើញអាក្រក់ថាល្អអញ្ចឹងមនុស្សក្រោតហ្នឹងហើយអត់ដឹងអំពើអាក្រក់ហ្នឹងថាអាក្រក់ទេល្អពេញចិត្តឆ្ងាញ់ហ្នឹងហើយពាក្យខ្មែរតែក្លៀនឆ្ងាញ់ក្លៀនឆ្ងាញ់ស្រឡាញ់ស្អាតហ្នឹងហើយតែអវិជ្ជានឹងវាចូលហើយឃើញស្អីក៏ត្រូវអាខ្លួនឯងខុសហ្នឹងក៏ថាត្រូវជាងការដឹងតែខ្លួនឯងខុសក៏ថាខ្លួនឯងត្រូវទៅទៀតការពារចំណុចអាក្រក់របស់ខ្លួនឯងទៅទៀតខ្លាចគេមើលងាយខ្លាចគេរិះគន់ខ្លាចគេបង្អាប់អញ្ចឹងក៏លាក់ទុកអំពើអាក្រក់ខ្លួនឯងហ្នឹងថាខ្លួនឯងក៏ពៀនៅអំពើអាក្រក់របស់ខ្លួនឯងហ្នឹងថាល្អហ្នឹងពុទ្ធបុត្ររបស់អ្នកតោសៈហ្នឹងហើយអញ្ចឹងបានព្រះអង្គសម្ដែងនៅក្នុងគាថាប្រៀបដូចទឹកខ្មុំណាប្រៀបពីបុគ្គលដែលឃើញនៅសក្តីមេតវីមញ្ញតីពីឡូយេវបាបង្កបច្ចតិយតិបច្ចតិបាបង្កអដ្ឋទុក្ខង្គកយតិបុគ្គលពីលកាលមកបបាបមិនតន់ឲ្យផលទេសម្លឹងឃើញបាបមានរសជាតិដូចជាទឹកខ្មុំអញ្ចឹងហ្នឹងព្រះអង្គសម្ដែងអញ្ចឹងគល២ហ្នឹងបាបមិនតន់ឲ្យផលឃើញអំពើបាបឃើញអំពើអាក្រក់ហ្នឹងបាបហ្នឹងគឺអាក្រក់ហ្នឹងឯងឃើញអំពើអាក្រក់ហ្នឹងផ្អែមល្អដូចទឹកខ្មុំចឹងក្រេបហើយចង់ក្រេបទៀតក្រេបហើយចង់ក្រេបទៀតធ្វើហើយចង់ធ្វើទៀតធ្វើហើយចង់ធ្វើទៀតប៉ុន្តែដល់តែបាបហ្នឹងវាឲ្យផលទើបដឹងថាបាបហ្នឹងវាក្រក់យ៉ាងណាយ៉ាងណាអញ្ចឹងហើយវាចេះតែឆ្ងាញ់ជាមួយនឹងអំពើក្រក់ហ្នឹងទៅយល់ថាហ្នឹងវាល្អហ្នឹងធ្វើដោយមិឆាទិដ្ឋិហ្នឹងតទៀតទៅហ្នឹងគឺធ្វើអំពើក្រក់ហាក់ដូចជាធ្វើអំពើពើល្អទី15បច្ឆាសោវិកតេកោធេអគិតតោវតបតិហ្នឹងអាត្មាលោតពាក្យណាពាក្យបល័យពាក្យប្រែទេដិតអសរធំមួយណាបុគ្គលក្រោតនោះការបើសក្តីក្រោតប្រះចេញហើយរមែងក្តៅក្រហាយជាក្រោយប្រះចេញហ្នឹងមានន័យថាសំដៅទៅលើសក្តីក្រោតហ្នឹងវារលត់ទៅណាតែក្រោតហ្នឹងវារលត់ទៅហ្នឹងហើយណាក្រោតហ្នឹងកើតឡើងចំពោះនរណាហើយធ្វើសកម្មភាពចំពោះនរណាហើយអាសកម្មភាពដែលក្រោតហើយហ្នឹងរមែងក្តៅក្រហាយខាងក្រោយ
ហ្នឹងហើយហ្នឹងមានច្រើនណាស់ញាតិញោមទាំងអាត្មាទាំងញាតិញោមក៏ធ្លាប់ដែរជាងការអាត្មាលើកឧទាហរណ៍ពីរឿងជាងការខឹងលោកណាអាត្មាមិនតន់អស់ទោសអីណាណាខឹងលោកអត់ទិញអត់រៀនអីចឹងទៅស្ដីឲ្យជាងការហូតវាយអីតិចតួចចឹងទៅអាណិតលោកខាងក្រោយអំពើណាដូចញាតិញោមខាងណាអត់បិទមញូតទេញោមសុភាខៀវហ៎ញោមបិទមញូតផងញោមហ្នឹងហើយយ៉ាងញាតិញោមក៏ធ្លាប់ចឹងដែរខឹងកូនខឹងអីចឹងទៅណាវាយកូនវាយអីហ្នឹងអាណិតក្រោយញាតិញោមខ្លះក៏គ្រូបង្រៀនអីក៏ចឹងខ្លះវាយកូនសិស្សអីចឹងអាណិតខឹងក្រោយចាំប៉ុន្តែពេលខឹងភ្លាមភ្លាមនោះអត់គិតទេប៉ុន្តែខាងក្រោយសកម្មភាពដែលធ្វើហើយចាប់តាមស្ដាយក្រោយអាណិតខាងក្រោយហ្នឹងតោសៈហ្នឹងចឹងវាមានផលតបមកវិញគឺមិនល្អទេដល់កាហាយជាខាងក្រោយទី16កោថេណៈអភិភូតសៈអ្នកទីប៉ាំងហោតិកញ្ញណងបុគ្គលត្រូវសក្តីក្រោតគ្របសង្កត់ហើយរមែងរកទីពឹងគ្មានបន្តិចបន្តួចរកទីពឹងបន្តិចបន្តួចគ្មានអាត្មាសេកាត់ថារមែងគ្មានទីពឹងហ្នឹងអត់មានអីទីពឹងបានទេញាតិញោមហើយណាយើងសង្កេតមើលចុះនេះអ្នកមានសក្តីក្រោតគ្របសង្កត់ហ្នឹងហើយរកទីពឹងគ្មានទេញោមខាងណាទេបាត់បញ្ញូតញោមសុភាខៀវញោមណាបាត់បញ្ញូតផងឃើញអ្នកញោមបាទបាត់ microphone ណាអញ្ចឹងអ្នកមានសក្តីខឹងក្រោតណាគឺរមែងអត់រមែងគ្របសង្កត់ហើយរមែងរកទីពឹងតិញតូចហ្នឹងក៏អត់បានទេនៅព្រោះអ្នកនៅជុំវិញនៅមិនបានហើយទៅទីពឹងណាកូនក៏មិនពេញចិត្តប្រពន្ធក៏មិនពេញចិត្តអ្នកនៅជុំវិញហ្នឹងស្អាតស្អប់ទាំងអស់ជុំវិញផ្ទះចិត្តខាងហ្នឹងគេស្អប់គ្រប់គ្នាហ្នឹងហ្នឹងហើយយើងឃើញមានប៉ុនខ្លះមានប៉ុនខ្មោចខ្លះមានណានៅខ្មែរយើងនៅរស់ហ្នឹងគេស្អប់ហើយដល់ស្លាប់ទៅហ្នឹងគេមិនចូលប៉ុនទៀតណាហ្នឹងហើយមានខ្មោចខ្លះស្លាប់ទៅហ្នឹងអត់មានអ្នកចូលរួមទៅជួលគេអ្នកយំក៏មានដែរណាជួលឲ្យគេយំនៅប៉ុនខ្មោចហ្នឹងណាវាដល់ឋានៈហ្នឹងហើយយើងមើលប្លែតទៅថាដូចជាសាច់ញាតិហ្នឹងក៏យំល្អមែនអ្នកស៊ីឈ្នួលយំហ្នឹងក៏ប្រកែយំអញ្ចឹងទៅទៀតណាយំយំមែនតែនអញ្ចឹងតែវាស្អប់ស្អប់មែនតែនទៅគ្មានណាមានកូនមានចៅណាយំទេអញ្ចឹងមនុស្សដែលអគុណធម៌ហ្នឹងអញ្ចឹងគ្មានអ្នកទីពឹងពឹងណាក៏មិនបានដែរឥឡូវអាត្មាត្រឡប់ដាក់ខៀនបន្តិចដោយសារអាត្មាទៅសេក្នុងការខៀនញាតិយំមានអីមើលវាអត់អីអ
ខ្ញុំសុភាខៀវខ្ញុំជួយបិទមីក្រូហ្វូនផងខ្ញុំលឺអត់ទេផងហ្នឹងហើយតោះទៅទៀតអឺទី17កតធោហេបេតរាំងហន្តិហន្តិហ្នឹងបុគ្គលសម្លាប់បីដារបស់ខ្លួនក៏មានហ្នឹងអញ្ចឹងអ្នកក្រោតហ្នឹងបុគ្គលដែលមានសក្តិក្រោតហ្នឹងគឺម៉ាសេបាត់អសរគេបុគ្គលក្រោតហ្នឹងគឺសម្លាប់មេត្តាក៏មានញាតិញោមថែមពាក្យក្រោតផងសេភ្លេចពាក្យគេមួយបុគ្គលក្រោតសម្លាប់មេត្តាសម្លាប់បីដារបស់ខ្លួនក៏បានក៏មានហ្នឹងហើយញាតិញោមដឹងហើយធ្លាក់អនន្តរយកម្មបទេវតតអីធ្លាក់ដោយសារអីអាបទេវតតមិនសម្លាប់មេត្តាទេអាព្រះតៃតៈព្រះមហាមុគលានហ្នឹងអញ្ចឹងហ្នឹងសម្លាប់មេត្តាសម័យបច្ចុប្បន្នហ្នឹងក៏យើងមានគេណាអញ្ចឹងទោសហ្នឹងផ្ដើមចេញពីសក្តីក្រោតហ្នឹងខំស្អប់គាត់ទៅព្រោះថ្ងៃហ្នឹងសបោណាកូនស្ដាប់ម៉ែឪហ្នឹងមានច្រើនណាស់ហើយប្រសងខ្លះក៏លោកចេះតែអប់រំចុះតាមសាលាតាមអីអញ្ចឹងទៅក៏ល្អច្រើនក៏ប៉ុន្តែក៏មានអាក្រក់ក៏ច្រើនទៅតាមហ្នឹងអញ្ចឹងទៅគ្រូខ្លះក៏ហើយអង្គខ្លះក៏និយាយពីគុណមេត្តាបិតាអីហ្នឹងហ្នឹងហើយបានល្អច្រើនហើយមិនអត់ទេព្រោះគាត់ថាយូយូចុះម្ដងអញ្ចឹងវាមិនសូវមានប្រសិទ្ធភាពអីច្រើនទេតែបើបុយលគាត់យល់តាមពិតតាមវិធីសាលាអីគេមានដែរតែប៉ុន្តែហ្នឹងឯងគ្រូខ្លះមិនហ៊ាននិយាយដោយសារអីនិយាយត្រង់យកគ្រូខ្លះគាត់ថាគាត់មិនហ៊ាននិយាយដោយសារគាត់ធ្វើមិនបានអញ្ចឹងហើយមានកម្មវិធីអប់រំសិលធម៌អីគាត់ពិបាកនិយាយពួកគាត់រាប់តែសិល5គ្រប់គ្រូខ្លះហ្នឹងមានអាយុខ្លះកន្លែងអាត្មាលាប់ចុះទៅអប់រំអីហ្នឹងបើណាព្រឹកឡើងកន្លះលីតបាត់ហើយពួកបងអួរមនុស្សដើរធុំក្លិនស្រាងោងពេញសាលាហ្នឹងអញ្ចឹងទៅអប់រំហ្មិចអញ្ចឹងចង់អប់រំហ្នឹងវាតល់ចាប់ផ្ដើមចេញពីអ្នកអប់រំហ្នឹងធ្វើជាគំរូគេសិនដែរនឹងអញ្ចឹងដល់រឿយណាស់ហើយដល់យល់ណាស់បានទៅរួចនឹងអញ្ចឹងហើយបន្តទៅនឹងចំពោះសក្តីក្រោតនឹងអាចសម្លាប់បៃតាហ្នឹងក៏បានទី18ហន្តិកតធោសមាតរាំងបុគ្គលក្រោតសម្លាប់មេត្តារបស់ខ្លួនក៏បានចាសម្លាប់មេត្តាសម្លាប់ទាំងមេត្តាសម្លាប់បៃតាធ្លាក់អនន្តរយកម្មទៅនឹងអញ្ចឹងប៉ុន្តែបើយើងមិនដឹងទេនឹងធ្លាក់ទៅក្នុងចំណិតនឹងទាំងអស់គ្នាណាញាតិញោមរៀនបណ្ដោះបណ្ដាលទៅកូនចៅអីយ៉ាប់ចូលកន្លែងហ្នឹងណាកូនគេកូនយើងអីហ្នឹងតន់អស់សក្តិក្រោតដូចតែគ្នាទេទី19កតធោហេព្រាមណាំងហន្តិបុគ្គលក្រោតសម្រាប់នៅខៃណាសវៈព្រាមក៏បាននឹងសម្រាប់ខៃណាសវៈព្រាមហ្នឹងគឺថាខៃណៈនិងអាសវៈព្រាមហើយនឹងព្រាមអញ្ចឹងខៃណាសវៈព្រាមហ្នឹងគឺសំដៅទៅលើអ្នកដែលអស់នៅអាសវៈខៃណៈហ្នឹងគឺណាបុគ្គលដែលអស់កិលេសនិយាយស្រួលមកគឺបុគ្គលអស់កិលេសចឹងបុគ្គលដែលអស់កិលេសហ្នឹង
ហ្នឹងហើយអ្នកក្រោតហ្នឹងអាចសម្លាប់បានណាមានរឿងច្រើនណាអាត្មាមិននិយាយទេនិយាយកាត់កាត់ទៅញាតិញោមអាចយល់ហើយគឺថាអ្នកសម្លាប់អ្នកដែលអស់នៅកិលេសហ្នឹងឯងមានព្រះអរហន្តហ្នឹងហើយទី20ហេតុហន្តិកថោពធុជនាងបុគ្គលក្រោតសម្លាប់នៅពធុជនក៏បានណាសម្លាប់គ្នានឹងគ្នាដែលជាពធុជនហ្នឹងក៏អាចសម្លាប់បាននឹងចឹងហន្តិកថោពធត្តានឹងនានារូបេសុមុចឆេតោបុគ្គលក្រោតជ្រប់ទៅក្នុងរូបផ្សេងផ្សេងរមែងសម្លាប់នៅខ្លួនដោយហេតុផ្សេងផ្សេងនោះថ្ងៃនេះបច្ចុប្បន្នហ្នឹងឃើញណាញាតិញោមហ្នឹងជ្រប់នៅក្នុងរូបហ្នឹងស្រឡាញ់រូបហ្នឹងហើយក៏អាចសម្លាប់ខ្លួនហើយជាងកាលស្រឡាញ់គេហ្នឹងក៏អាចសម្លាប់ខ្លួនដែរប៉ុន្តែសម្លាប់គេសម្លាប់ខ្លួនស្រឡាញ់គេហើយសម្លាប់ខ្លួនក៏មិនមែនតែសម្លាប់ដើម្បីគេដែរគឺសម្លាប់ដើម្បីខ្លួនឯងហ្នឹងឯងហ្នឹងហើយអញ្ចឹងដើម្បីឲ្យគេហ្នឹងដឹងថាខ្លួនឯងហ្នឹងស្មោះត្រង់ដើម្បីដឹងថាខ្លួនឯងវាយ៉ាងនេះយ៉ាងនោះគិតថាសម្លាប់ខ្លួនទៅដើម្បីឲ្យគេដឹងតែតាមពិតមានប្រយោជន៍តែមនុស្សគិតខ្លីមិនបានទៅគិតដល់ចំណុចហ្នឹងគឺថាអញស្លាប់ទៅវាខាន់បើអញ្ចឹងទៅណាអ្នកខ្លះចងកសម្លាប់ខ្លួនតែអញ្ចឹងគិតថាដើម្បីឲ្យប្តីដឹងណារៀងថ្ងៃខ້ອຍឈប់ធ្វើអញ្ចឹងធ្វើអញ្ចឹងអញស្លាប់ពេលមានដានដឹងហើយណាគាត់ស្លាប់ទៅបាត់ហើយបើណាគិតមិនឃើញកន្លែងហ្នឹងសង្ស័យស្លាប់ទៅជាខ្មោចទៅនឹងគួយស្នាយក្រោយក៏មិនដឹងគិតខ្លីអញ្ចឹងបណ្ដាឲ្យមានការសម្លាប់ខ្លួនអីសពគ្រប់បែបយ៉ាងហ្នឹងគឺបុគ្គលហ្នឹងមានតោសៈក្នុងឯងនឹងប្រភពគឺមកពីតោតោសៈអញ្ចឹងបង្កឲ្យទៅកើតបញ្ហាច្រើនណាស់ទី22បាលីថាកោធៈជាតោបរាភវោណងាញញោមដឹងហើយបរាភវោសោតបរាភវសោតហ្នឹងគឺប្រសោតឲ្យសម្ដែងពីសក្តិវិនិច្ឆ័យប្រសោតឲ្យសម្ដែងពីសក្តិវិនិច្ឆ័យហៅថាបរាភវៈសោតអញ្ចឹងចង់ដឹងពីសក្តិវិនិច្ឆ័យមើលបរាភវៈសោតហ្នឹងហើយអញ្ចឹងប្រភពនៃវិនិច្ឆ័យហ្នឹងគឺមកពីតោសៈហ្នឹងដែរណាជាតោហ្នឹងកោតជាតោបរាភវោបុគ្គលដែលមានសក្តិក្រោតកើតហើយរមែងវិនិច្ឆ័យมันខានគឺដាច់ខាតត្រូវតែវិនិច្ឆ័យហ្មងតិចច្រើនមិនដឹងច្រើនក៏តាមសក្តិច្រើនច្រើនតិចតាមសក្តិក្រោតតិចចឹងតែ22ហើយ23កោតធាងតមេណៈសមុឆិន្ទេសមុឆិន្ទេក៏បីកាត់សក្តិក្រោតដោយការគ្របសង្កត់ចិត្តហ្នឹងចឹងក៏បីកាត់សក្តិក្រោតដោយការគ្របសង្កត់ចិត្តនេះលោកគ្រាន់បញ្ជាក់ខាងក្រោមថាវាតកតងនឹងតោសដែរតែលោកម្ដែងពីវិធីកំចាត់ខ្លះដើម្បីឲ្យសក្តិក្រោតនឹងបាត់ទៅគឺក៏បីកាត់នៅសក្តិក្រោតដោយការខំទប់ចិត្តបើកាលណាមិនទប់ចិត្តទេអត់កាត់វាទេណាវាអត់ស្រួលទេអឺហើយទី24កោតធាងបញ្ញាយសមុឆិន្ទេក៏បីកាត់សក្តិក្រោតដោយបញ្ញាអញ្ចឹងតែបញ្ញាមានបញ្ញាទប់ស្កាត់តើសក្តិក្រោតនឹងរេរាំងបានអញ្ចឹងទេគ្រោះថ្នាក់ទី25តន្តាកោតធាងបហិតវាអ្នកបរិនិព្វស័កថាណាសវាតិ
បុគ្គលដែលមានខ្លួនទូមានហើយសម្រាប់បងនៅសេចក្តីក្រោធហើយជាអ្នកមិនមានអាសវៈនិងបរិណិព្វពៀនអញ្ចឹងចុងក្រោយគឺនិព្វានបងនៅទៅសៈនិងសេចក្តីក្រោធហើយទីបំផុតអាសវៈនឹងទៅកាន់ព្រះនិព្វានដូច្នេះអឺសរុបមកទោសទាំងអស់នេះវាតកតងឃើញជាច្រើននៅក្នុងហ្នឹងគឺជាទោសបច្ចុប្បន្នអញ្ចឹងនៅក្នុងមេរៀនប្រអភិធម្មរបស់យើងនឹងមានអ្នកសួរថាដល់លំពួរណាហើយមានមេរៀនខ្លះបែកចូលលំពួរផ្សេងអញ្ចឹងលោកបញ្ជាក់នៅក្នុងមេរៀនយើងក្នុងទំព័រទី64ក្នុងតោសមូលចិត្តហ្នឹងលោកថាសម័យណាដែលមនុស្សមានសន្តានចិត្តអាក្រក់ច្រើនតែដោយតោសៈសម័យនោះកើតសត្វថន្តរាយគឺអន្តរាយដែលកើតអំពីការបៀតបៀនដោយសាស្ត្រាវត្តផ្សេងផ្សេងជាហេតុឲ្យកើតចម្បាំងរេរាំងណាជុលគ្នានឹងចឹងតែអញ្ចឹងសន្តានអាក្រក់ហ្នឹងក្នុងពេលបច្ចុប្បន្នគឺកើតសត្វថន្តរាយណាសេតិចទៅញាតិញោមឬពាក្យហ្នឹងឯងខ្លះអត់សុភើមើលមិនដឹងសេម៉េចសត្វថន្តរាយនេះជើងខណាសត្វថនសត្វថន្តរាយអញ្ចឹងសត្វថន្តរាយហ្នឹងគឺអន្តរាយកើតពីការបៀតបៀនវ័យកັບសម្លាប់គ្នាផ្សេងផ្សេងហ្នឹងម៉ែឥឡូវហ្នឹងមានឯកັບចាក់វ័យដំច្រំធាក់គ្នាហ្នឹងតាមវត្តមួយមួយប្រជុំថ្ងៃមុនប្រជុំខាងធម្មការហ្នឹងគេថាហាមតាមវត្តហ្នឹងឲ្យចាក់បាសចាក់អីក្នុងពេលបុណ្យទានពេលខ្លះក្នុងពុលទុកបលិសទាំងយប់ទៅកັບសម្លាប់គ្នាខែបុណ្យទានហ្នឹងឯងបញ្ហាមិនបានក្មេងចង់សុបាយអីអីចឹងតែហ្នឹងហើយអាហ្នឹងគឺឆ្លោះគ្នាតែរហូតហ្នឹងតែមានតែដាក់បាសដាក់អីហ្នឹងមានរឿងតែរហូតអញ្ចឹងហ្នឹងរឿងនឹងពេលបច្ចុប្បន្នហ្នឹងយើងឃើញហើយហើយអនាគតបន្តពីសក្តិស្លាប់ទៅអាចជាបច្ច័យនាំឲ្យកាត់នៅក្នុងឋាននរកហ្នឹងហើយព្រោះតែតោសៈនឹងជាហេតុដូច្នេះតោសៈនេះវាជាធัวកាចសាហាវណាស់សម្រាប់នាំមនុស្សឲ្យការຕົកក្នុងពេលបច្ចុប្បន្ននិងការຕົកនៅពេលអនាគតដូច្នេះហើយសូមញាតិញោមទាំងអស់គ្នាពិចារណានិងសិក្សាដោយល្អជាយាមគោរពបដិបត្តិធ្វើតាមទាំងអាត្មាទាំងញាតិញោមនិងសង្រួមចិត្តទាំងអស់គ្នាដើម្បីបានសេចក្តីសុខក្នុងពេលបច្ចុប្បន្ននិងទៅថ្ងៃអនាគតឥឡូវនេះការសិក្សាពធัวក្នុងចុងសប្តាហ៍របស់យើងសិក្សាអំពីតោសមូលចិត្តយើងបញ្ចប់នៅយប់នេះដោយបរិបោអំពីតោសមូលចិត្តសប្តាហ៍ក្រោយយើងជួបគ្នាម្ដងទៀតនឹងសិក្សាអំពីមោហមូលចិត្តជាបន្តអញ្ចឹងសំគួរដល់នៅពេលវេលាប៉ុណ្ណឹងចុះជាចុងក្រោយសូមប្រគេននឹងជូនបងញាតិញោមទាំងអស់គ្នាសូមអនុមោទនាថ្វាយបង្គំលាចម្រើនពរលាSir, come to the top.